listening to Radio Free Asia. The following program is in Khmer. នេះជាកម្មវិធីផ្សាយ VTU AZ សេរីនេះជាកម្មវិធីផ្សាយរបស់ VTU AZ សេរីជាភាសាខ្មែរ VTU AZ សេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទពីរដ្ឋធានី Washington ខ្ញុំបាទមានរិទ្ធសូមជម្រាបសួរលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនការផ្សាយសម្រាប់ព្រឹកថ្ងៃច័ន្ទពីកើតខែស្រាបឆ្នាំចសម្រាប់ទិសាពុទ្ធសករាជ2562ដែលត្រូវនៅថ្ងៃទី13ខែសីហាគ្រិស្តសករាជ2018បាទជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅគណៈបតទទួលបានសម្លេងឆ្នោតតិចពីព្រឹត្តិការណ៍បោះឆ្នោតដ៏ជំរុញច្រាសទាមទារឲ្យមានការបោះឆ្នោតឡើងវិញគណៈបក្សសង្គ្រោះជាតិធ្វើយុទ្ធនាការអំពាវនាវឲ្យរដ្ឋាភិបាលអូស្ត្រាលីដាក់ទណ្ឌកម្មតាមគោលដៅប្រឆាំងក្រុមមេដឹកនាំរបបក្រុងភ្នំពេញពលរដ្ឋមួយចំនួនប្រកាសមិនគាំទ្ររដ្ឋាភិបាលថ្មីដែលលោកហ៊ុនសែនគ្រោងបង្កើតនៅដើមខែកញ្ញាសាច់ញាតិអ្នកជាប់ឃុំដោយសារបញ្ហាដីធ្លីនៅខេត្តព្រះសីហនុស្នើឲ្យតុលាការកំពូលពន្យារនីតិវិធីសុំនៅក្រៅឃុំរួមនឹងព័ត៌មានផ្សេងៗទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានពិស្ដាគណៈបាទទទួលបានសម្លេងឆ្នោតតិចមួយចំនួនប្រកាសមិនទទួលស្គាល់លទ្ធផលបោះឆ្នោតបណ្ដោះអាសន្ននោះទេហើយគ្រោងនឹងប្តឹងទាមទារឲ្យមានការរៀបចំការបោះឆ្នោតឡើងវិញអ្នកវិភាគយល់ថាការទៀមទារបស់គណៈបកតូចៗនេះគឺជារឿងឥតប្រយោជន៍ហើយគ្រាន់តែចង់បានប្រជាប្រិយភាពខ្លួនឯងបន្ទាប់ពីបានចូលរួមលំអការបោះឆ្នោតដែលគេបានចាត់ទុកថាជាការបោះឆ្នោតคล้ายៗរួចទៅហើយបាទពីរដ្ឋធានី Washington លោកសេចបណ្ឌិតរាយការណ៍ព័ត៌មាននេះគណៈបកដែលទទួលបានសម្លេងឆ្នោតតិចមួយចំនួនបានបញ្ចេញប្រតិកម្មផ្សេងៗគ្នាអំពីលទ្ធផលឆ្នោតបណ្ដោះអាសន្នដែលប្រកាសដោយគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតកោជបកាលពីថ្ងៃទី11ខែសីហាប្រធានគណៈបករដ្ឋស្មីខេមរាលោកសិនសុភិបមានប្រសាសន៍ថាគណៈបកលោកនៅតែប្រកាន់ជំហរមិនទទួលស្គាល់លទ្ធផលបោះឆ្នោតអាណត្តិទី6នេះដដែលព្រោះលោកមើលឃើញថាការបោះឆ្នោតនេះគ្មានសេរីយុត្តិធម៌និងមិនត្រឹមត្រូវឡើយបន្ទាប់ពីទទួលបានសម្លេងឆ្នោតជាង 4,000 សម្លេងគណៈបករដ្ឋស្មីខេមរាប្រកាសថានឹងដាក់ពាក្យប្តឹងទៅកោជបនិងអង្គការសហប្រជាជាតិនៅថ្ងៃទី13ខែសីហាដើម្បីទាមទារឲ្យបោះឆ្នោតឡើងវិញដែលរៀបចំដោយអង្គការសហប្រជាជាតិដូចឆ្នាំ1993ខ្ញុំត្រង់និយាយរួមអត់ទទួលលទ្ថផលហ្នឹងនិយាយរួមសូមឲ្យមានការបោះឆ្នោតស្អាតថ្មីបាទអានឹងចឹងហើយមួយទៀតបញ្ហាដូចខ្ញុំនិយាយបានខាងពីដើមមកចឹងដោយសារអត់មានភាពសេរីភាពនិងត្រឹមត្រូវនឹងយុត្តិធម៌សម្រាប់គណៈបកខ្ញុំចឹងខ្ញុំនឹងធ្វើការប្តឹងទីដើម្បីឲ្យមានការរៀបចំបោះឆ្នោតស្អាតថ្មីហើយខ្ញុំនឹងធ្វើលិខិតមួយទៀតជូនទៅខាងស្ថាប័នអង្គការសហជាតិដើម្បីឲ្យគាត់នឹងចុះមករៀបចំធ្វើជាគណៈកម្មការរៀបចំការបោះឆ្នោតវិញការយើងការ93ខ្ញុំចង់បានចឹងអានឹងបានមានភាពយុត្តិធម៌ត្រឹមត្រូវសម្រាប់គណៈបកបកបតីជាតិក្នុងការប្រគួតប្រជែងគ្នានោះបើថានៅតែគណៈកម្មការជាតិរៀបចំយ៉ាងដូចទៀតនិយាយរួមខ្ញុំជឿថានៅអាណត្តិណាក៏អត់មានការប្រកបានយកបានណារីអាយអគ្គលេខាធិការរងនឹងជាអ្នកណោមពាក្យគណៈបកខ្មែរសាធារណរដ្ឋលោកញ៉ែមអេនវិញលើកឡើងថាគណៈបករបស់លោកមានចំហមិនច្បាស់លាស់នោះទេដោយត្រូវរងចាំមើលចំហរបស់សហគមន៍អន្តរជាតិគណៈបកខ្មែរសាធារណរដ្ឋទទួលបានសម្លេងគាំទ្រជាង 40,000 សម្លេង
បើសិនជាការរីកគុណបំពេញអន្តរជាតិឆ្នាំទីមួយខ្ញុំចង់បោះឆ្នោតម្ដងទៀតដែរខ្ញុំណាទន្ទឹមគ្នានេះអគ្គលេខាធិការគណៈបកខ្មែរឈប់ក្រលោកស៊ិនសវណ្ណរិទ្ធលើកឡើងថាធ្វើត្បិតតែគណៈបកលោកចូលរួមប្រគួតការបោះឆ្នោតនេះក៏ប៉ុន្តែគណៈបកលោកបានប្រកាសមិនទទួលស្គាល់លទ្ធផលបោះឆ្នោតបណ្ដោះអាសន្ននេះជាដាច់ខាតហើយក៏ស្នើសុំឲ្យមានការបោះឆ្នោតឡើងវិញដែរគណៈបកខ្មែរឈប់ក្រទទួលបានសម្លេងជាង 50,000 សម្លេងយើងនឹងធ្វើលិខិតដើម្បីដាក់ទៅគរជបនៅថ្ងៃច័ន្ទបរិស័ទនឹងទទួលស្គាល់នៃការបោះឆ្នោតព្រមទាំងនឹងមានការប្តឹងអំពីលទ្ធផលការបោះឆ្នោតនេះគឺអំពីនេះដល់មតិជាតិអន្តរជាតិជាពិសេសប្រទេសដែលជាម្ចាស់ជំនួយនិងសហរដ្ឋអាមេរិកសហភាពអឺរ៉ុបអូស្ត្រាលីឥទ្ធិដានគឺមិនគំទទួលស្គាល់នៅលទ្ធផលបោះឆ្នោតនេះបាទអញ្ចឹងបានជាខ្ញុំយកឃើញថាគោជួបបោះឆ្នោតខ្លាយៗការបោះឆ្នោតខ្លាយៗហើយលទ្ធផលនៃការបោះឆ្នោតនេះគឺខ្លាយៗអញ្ចឹងយើងត្រូវការឲ្យមតិជាតិអន្តរជាតិជាពិសេសបងប្អូនគណៈបកនយោបាយទាំងអស់ដែលបានចូលរួមរយៈកន្លងមកនេះគឺគំឲ្យទទួលស្គាល់នៅលទ្ធផលបោះឆ្នោតនេះហើយសូមអំពាវនាវទទួលសូមឲ្យមានការរៀបចំការបោះឆ្នោតឡើងវិញបាទអាស៊ីសេរីនៅពុំទាន់អាចសុំការបញ្ជាក់បន្ថែមពីប្រធានគណៈបកយុវជនកម្ពុជាលោកពេជ្រស្រស់បានទេនៅថ្ងៃទី12ខែសីហាដោយទូរស័ព្ទចូលពុំមានអ្នកទទួលប៉ុន្តែលោកពេជ្រស្រស់បានសរសេរបង្ហោះនៅលើទំព័រ Facebook ថាគណៈបកយុវជនកម្ពុជានឹងធ្វើលិខិតប្តឹងគរជបដើម្បីរាប់សន្លឹកឆ្នោតឡើងវិញដោយសារថាចំនួនលទ្ធផលបណ្ដោះអាសន្នចំនួន 39,333 សម្លេងនេះមិនត្រឹមត្រូវទេសម្រាប់គណៈបកយុវជនកម្ពុជាលោកបន្តថាចំនួនអ្នកគាំទ្រគណបកយុវជនកម្ពុជាពិតប្រាកដគឺមានចំនួន 39,417 សម្លេងមិនខុសគ្នាប្រមាណទេអនុប្រធានគណបកឆន្ទៈខ្មែរលោកហ៊ីងយឿនក៏មើលឃើញថាលទ្ធផលការបោះឆ្នោតបណ្ដោះអាសន្ននេះមានភាពមិនប្រក្រតីមិនអាចទទួលយកបានដែរក៏ប៉ុន្តែគណបកលោកសម្រាប់មិនប្តឹងផ្ដល់អ្វីទាំងអស់ព្រោះដោយសារគណបកលោកថ្មីថ្មោងលោកបញ្ជាក់ថាភាពមិនប្រក្រតីដែលលោកមើលឃើញនោះគឺទិន្នន័យអ្នកទៅបោះឆ្នោតត្រូវបានបំពងច្រើនព្រោះជាក់ស្ដែងចំនួនអ្នកទៅបោះឆ្នោតនៅឆ្នាំ2018នេះมันស្មើនឹងឆ្នាំ2013ផងប៉ុន្តែបើជាការសម្លេងឡើងជាង 83% ទៅវិញគណៈបកឆន្ទៈខ្មែរទទួលបានសម្លេងឆ្នោតជាង 210,000 សម្លេងតែយើងអត់មានតវ៉ាអីទេថាដោយសារតែគណៈនឹងថ្មីទៅប្រកាសបានតែមួយខែហើយរៀបចំអីឡាត្រង់ទាំងអស់យើងអត់មានអ្នកសង្កេតការសំបីតែមួយខែឡើយក៏គ្មានផងដល់គ្មានមួយខែឡើយចឹងយើងអត់អាចថាឲ្យគេនឹងបោះឆ្នោតយ៉ាងម៉េចទេតែយើងមើលពីទូទៅខាងក្រៅគឺថាมันអាចមានជាបានទេគ្រប់តែអ្នកបោះឆ្នោតទីទួចហ្នឹងពេញឆ្នាំ2013ទៀតឯកន្លែងឯកន្លែងយ៉ាងនេះគឺថាអានឹងគឺអ្នកបោះឆ្នោតនឹងគឺយើងមិនជឿបានគេលទ្ធផលនឹងមិនជឿបានទេគណៈបកដែលទទួលបានសម្លេងឆ្នោតតិចមួយចំនួនទៀតអាស៊ីសេរីមិនទាន់អាចសុំការឆ្លើយតបបានទេនៅថ្ងៃទី12ខែសីហាដោយគណៈបកខ្លះបដិសេធមិនឆ្លើយតបនិងគណៈបកខ្លះទៀតមិនទទួលទូរស័ព្ទប៉ុន្តែយ៉ាងណាក្តីគណៈបកនយោបាយទាំង19ដែលចូលរួមប្រគល់ប្រជែងជាមួយនឹងគណៈបកប្រជាជនកម្ពុជាកន្លងទៅភាគច្រើនសុទ្ធតែវាតម្លៃថាការបោះឆ្នោតនេះគ្មានសេរីនិងមិនយុត្តិធម៌ឡើយប៉ុន្តែពួកគេនៅតែទ្រាំបិទភ្នែកទទួលយកលទ្ធផលនោះសមាជិកក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីសៃស្រស់យល់ថាការទៀមទារបស់គណៈបកតូចតូចទាំងនេះគឺជារឿងឥតប្រយោជន៍ព្រោះគណៈបកទាំងនេះបានដឹងជាមុនរួចជាស្រេចទៅហើយថាការបោះឆ្នោតនេះគ្មានប្រជាធិបតេយ្យពេញលេញដោយសារតែផាត់ចោលគណៈបកសង្គ្រោះជាតិបិទអង្គការសង្គមស៊ីវិលមិនឲ្យដំណើរការនិងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យទាំងគ្មានហេតុផលសមរម្យ
កញ្ញាយល់ថាការចេញមកឡាំប៉ារបស់គណៈបកតូចតូចទាំងនេះអាចគ្រាន់តែចង់បានប្រជាប្រិយភាពឡើងវិញក្រោយពីបានចូលរួមលំអការបោះឆ្នោតមួយដែលមជ្ឈដ្ឋានទូទៅចាត់ទុកថាជាការបោះឆ្នោតបង្ក្រប់កិច្ចឬបោះឆ្នោតคล้ายคล้ายគណៈចង់វិភាគលើសម្រាប់លក្ខណៈនៃការជំនឿខ្ញុំយល់ថាវាជាលក្ខណៈយោបាយឆ្លើយមានន័យថាវាអាចបង្កស្ថានភាពណាមួយដើម្បីឲ្យមានការជំនឿទៅថាមានការបំពេញចិត្តពីគណៈទៅទៅដែរអីចឹងទៅដើម្បីអីព្រោះអាការបុគ្គលនោះវាទៅជាលៀងពេកចឹងអាហ្នឹងវាជាចំណុចមួយនោះទៀតអាចថាគណៈបកដែលជំនឿនិងបំពេញចិត្តចង់ការវិភាគរាជនៅក្នុងគណៈនោះមិនក៏ដូចជាចង់ឲ្យមានអ្នកស្គាល់ឆ្លើយលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នដែលគោចោបបានប្រកាសកាលពីថ្ងៃទី11សីហាបានបង្ហាញថាគណបកប្រជាជនកម្ពុជាទទួលបានសម្លេងជាង4,880,000ដែលលើសដាច់ឆ្ងាយពីគណបកប្រគួតប្រជែងចំនួន19ទៀតគោចោបប្រកាសថាគ្រប់គណបកនយោបាយដែលបានឈរឈ្មោះនៅក្នុងការបោះឆ្នោតកន្លងទៅនេះអាចប្តឹងតវ៉ាអំពីលទ្ធផលមួយផ្នែកឬលទ្ធផលទាំងអស់នៃការបោះឆ្នោតទៅគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតឬទៅក្រុមប្រឹក្សាធម្មនុញ្ញក្នុងរយៈពេល72ម៉ោងយ៉ាងយូរបន្ទាប់ពីការប្រកាសលទ្ធផលបណ្ដោះអាសន្ននេះអ្នកនាំពាក្យគោចបលោកហងពុធាបញ្ជាក់ថាប្រសិនបើគ្មានការប្រឹងប្រែងតវ៉ានោះទេគឺគោចបនឹងយកលទ្ធផលបណ្ដោះអាសន្ននេះទៅប្រកាសជាលទ្ធផលផ្លូវការនៅថ្ងៃទី15ខែសីហាតែម្ដងដើម្បីផ្ដល់ពេលវេលាឲ្យគណៈបករបស់លោកហ៊ុនសែនបង្ការរដ្ឋាភិបាលថ្មីនៅដើមខែកញ្ញាខាងមុខនេះខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកនាងប្រិមនៈស្ដាប់ជាទីមេត្រីកូនស្រីច្បងរបស់ប្រធានគណៈបក្សសង្គ្រោះជាតិកញ្ញាកឹមមនោវិជ្ជាអំពាវនាវឲ្យប្រទេសអូស្ត្រាលីដាក់ទណ្ឌកម្មតាមគោលដៅលើក្រុមមេដឹកនាំរបបក្រុងភ្នំពេញដែលបានបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិរូបនេះកំពុងមានវត្តមាននៅលើទឹកដីប្រទេសអូស្ត្រាលីនិងគ្រងជួបជាមួយរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រីជូលីប៊ីស៊ីបនៅសប្តាហ៍ក្រោយនេះដែលជាផ្នែកមួយនៃការស្វះស្វែងរកកិច្ចអន្តរាគមន៍ពីសហគមន៍អន្តរជាតិដើម្បីឲ្យជួយស្ដារប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញអនុប្រធានផ្នែកកិច្ចការសាធារណៈនៃគណៈបក្សសង្គ្រោះជាតិកញ្ញាកឹមមនោវិជ្ជាជំរុញឲ្យរដ្ឋាភិបាលក្រុងកង់បេរ៉ាដាក់ទណ្ឌកម្មលើក្រុមមេដឹកនាំនៃរបបលោកហ៊ុនសែនដោយអ្វីដែលសហរដ្ឋអាមេរិកកំពុងធ្វើយ៉ាងដូច្នោះដែរថ្លែងប្រាប់សារព័ត៌មាន ABC របស់អូស្ត្រាលីកញ្ញាកឹមមនោវិជ្ជាអះអាងថាក្នុងជំនួបជាមួយរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីនារយៈពេលប្រមាណថ្ងៃខាងមុខទៀតនេះកញ្ញានឹងស្នើសុំឲ្យអូស្ត្រាលីដាក់ទណ្ឌកម្មរដ្ឋបិតទឹកធការនិងបង្កកទ្រព្យសម្បត្តិក្រុមមន្ត្រីនៃរបបលោកហ៊ុនសែននិងគ្រួសាររបស់ពួកគេដែលកំពុងតែរំលោភបំពានសិទ្ធិមនុស្សនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាយ៉ាងធ្ងន់ធ្ងរកញ្ញាសង្កត់ធ្ងន់ធ្ងរថាការដាក់ទណ្ឌកម្មពីសំណាក់អូស្ត្រាលីនឹងមានប្រសិទ្ធភាពជាងគេដោយសារតែអូស្ត្រាលីគឺជាសម្បុករបស់ពួកម៉ាហ្វ្យានៃរបបលោកហ៊ុនសែនកញ្ញាបន្ថែមទៀតថាក្រុមមន្ត្រីក្រាក់ក្រាក់នៃរបបលោកហ៊ុនសែនជាច្រើនអ្នកនិងបពួករបស់ពួកគេកំពុងធ្វើសកម្មភាពល្មើសច្បាប់ជាច្រើនករណីនៅទីក្រុងមែលប៊ននិងនៅតំបន់ផ្សេងៗមួយចំនួនទៀតនៃប្រទេសអូស្ត្រាលីដែលគឺជារឿងដ៏គួរឲ្យអាម៉ាស់សម្រាប់ប្រទេសប្រជាធិបតេយ្យមួយនេះកូនស្រីច្បងរបស់លោកកឹមសុខារុងនេះថ្លែងទៀតថាព្រឹត្តិការណ៍ថ្ងៃទី29កក្កដាគឺជាពិធីបុណ្យសពនៃប្រជាធិបតេយ្យនៅកម្ពុជាដែលត្រូវបានរបបលោកហ៊ុនសែនសម្លាប់ចោលតាំងពីខែវិច្ឆិកាឆ្នាំ2017មកម្ល៉េះដែលនោះគឺជាការរំលាយគណៈបក្សសង្គ្រោះជាតិដែលជាដៃគូប្រកួតប្រជែងដ៏ស្រួចស្រាលរបស់គណៈបកកណ្ដាលអំណាចមួយនេះ
មន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃសិផាន់យល់ថាការស្នើសុំរបស់កញ្ញាកឹមមនោវិជ្ជានេះនឹងមិនមានប្រសិទ្ធភាពនោះឡើយព្រោះអូស្ត្រាលីជាប្រទេសដៃគូយុទ្ធសាស្ត្ររបស់កម្ពុជាលោកផៃសិផាន់បន្តថាការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់គណៈបក្សប្រជាជាតិរុងនេះធ្វើឡើងដើម្បីផលប្រយោជន៍ក្រុមខ្លួនតែប៉ុណ្ណោះហើយលោកជឿថាអូស្ត្រាលីនឹងមិនសម្រេចចិត្តដោយផ្អែកលើផលប្រយោជន៍របស់ក្រុមគណៈបក្សប្រជាជាតិដែលត្រូវបានរំលាយចោលរួចទៅហើយនោះទេគនស័យឆ្លប់កំសខាឬតែក្រុមដែលរត់ចោលសពមកហ្នឹងវាភាពតិចទេព្រោះតែគេទទួលនៅក្នុងនៃឧត្តមគតិក្នុងទេក៏មិនតែឲ្យក្នុងការប្រកាសសម្បត្តិជាតិគេតអវត្តអីបានទេពីពោះផលប្រយោជន៍15លានអ្នកផលប្រយោជន៍ឯទៅតែនិយាយជាមួយសម្ដេចព្រះមហាសេនាបតីជូហ៊ុនសែនផលប្រយោជន៍ក្នុងការនិយាយជាមួយប្រធានាធិបតីនៃអាណត្តិទី6នេះគឺជាចាំបាច់បំផុតរបស់គេតាមដោយទូតរបស់គេទៅក្នុងរាជាណាចក្រកម្ពុជាបើគេធ្វើតាមនោះគេទៅតែសម្រេចចិត្តដកទូតគេចេញបើគេធ្វើនៅមុនការបោះឆ្នោតមកដល់ប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិធំៗមួយចំនួនបានរាយការណ៍ថាក្រុមមន្ត្រីក្រាក់ក្រាក់មួយចំនួននៃរបបលោកហ៊ុនសែនមានទ្រព្យសម្បត្តិនិងមានក្រុមហ៊ុនតម្លៃរាប់លានដុល្លារនៅក្នុងប្រទេសអូស្ត្រាលីបុគ្គលដែលជាប់សង្ស័យក្នុងការរកស៊ីមិនស្របច្បាប់ទាំងនោះរួមមានមេពន្ធដារលោកគង់វិបុលនិងក្មួយប្រុសលោកហ៊ុនសែនគឺលោកហ៊ុនតូចជាដើមដែលជាប់ពាក់ព័ន្ធនឹងក្រុមហ៊ុនលាងលុយកខ្វក់និងរបររកស៊ីបែបទុច្ចរិតជាច្រើនមុខទៀតនៅក្នុងប្រទេសអូស្ត្រាលីអ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះក៏សម្គាល់ថាក្រោយពីមានការផ្សព្វផ្សាយរឿងអាស្រូវទាំងនេះអូស្ត្រាលីដែលជាប្រទេសធ្លាប់រក្សាភាពស្ងៀមស្ងាត់ជាយូរមកហើយនោះហាក់ដូចជាបានផ្លាស់ប្ដូរជំហររបស់ខ្លួនទាក់ទងទៅនឹងបញ្ហាវិបត្តិនយោបាយនៅក្នុងប្រទេសកម្ពុជាដែលបានសម្ដែងការខកចិត្តចំពោះព្រឹត្តិការណ៍បោះឆ្នោតថ្ងៃទី29កក្កដានេះលោកបន្តថាការប្តូរជំហរនេះក៏ស្របពេលដែលសហគមន៍ខ្មែរនៅអូស្ត្រាលីនិងអ្នកនយោបាយអូស្ត្រាលីមួយចំនួនបានធ្វើយុទ្ធនាការយ៉ាងសកម្មប្រឆាំងនឹងការបោះឆ្នោតនៅកម្ពុជានេះផងដែរលោកបណ្ឌិតមាសនេះបន្ថែមថាអូស្ត្រាលីជាសម្ព័ន្ធមិត្តរបស់អាមេរិកនិងប្រទេសលោកខាងលិចដទៃទៀតដូច្នេះបើប្រទេសទាំងនោះពិតជាបានសម្រេចដាក់ទណ្ឌកម្មលើរបបដឹកនាំបច្ចុប្បន្ននេះមែននោះអូស្ត្រាលីក៏អាចនឹងដាក់ចេញនៅទណ្ឌកម្មរបស់ខ្លួនផងដែរប្រទេសអូស្ត្រាលីវាជាសម្ព័ន្ធមិត្តជាមួយនឹងប្រទេសសេរីដទៃទៀតមានទាំងសហគមន៍អឺរ៉ុបហើយនិងអាមេរិកផងដែរអញ្ចឹងជាធម្មតាកាលណាហាក់ពួកប្រចាំប្រទេសងាកទៅខាងណាហើយគឺអូស្ត្រាលីត្រូវតែគ្រប់គ្រងបាក់តិចច្រើនគឺត្រូវតែចូលរួមហើយខ្ញុំគិតថាអូស្ត្រាលីក៏អាចមានឥទ្ធិពលដែរនៅក្នុងការចូលរួមជាមួយនឹងអន្តរជាតិបាទប៉ុន្តែគាត់ថាយើងនៅតែមិនទាន់ដឹងថាតើការដាក់ទណ្ឌកម្មនឹងវាធ្ងន់ប៉ុណ្ណាអីអានឹងយើងចាំមើលតទៅទៀតទេណាប្រទេសអូស្ត្រាលីបានសម្ដែងការខកចិត្តយ៉ាងខ្លាំងចំពោះការបោះឆ្នោតនៅកម្ពុជាដោយសារតែពលរដ្ឋខ្មែរពុំមានសិទ្ធិពេញលេញក្នុងការជ្រើសរើសតំណាងដែលពួកគាត់ពេញចិត្តរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Julie Bishop បានថ្លែងថាដំណើរការបោះឆ្នោតដែលគណៈបក្សប្រជាជាតិត្រូវបានរំលាយមេដឹកនាំគណៈបក្សនេះគឺលោកកឹមសុខាត្រូវបានឃុំខ្លួនក្នុងពន្ធនាគារព្រមទាំងថ្នាក់ដឹកនាំជាច្រើនអ្នកនៃគណៈបក្សនេះត្រូវបានហាមឃាត់មិនឲ្យធ្វើនយោបាយនោះគឺជាការបោះជំហានថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាអ្នកស្រីអះអាងថាក្នុងនាមជាមិត្តយូរអង្វែងរបស់កម្ពុជាអូស្ត្រាលីនឹងបន្តជំរុញឲ្យរដ្ឋាភិបាលកម្ពុជាបោះជំហានទៅរកការបើកចំហឲ្យមានការជជែកពិភាក្សាគ្នាពីបញ្ហានយោបាយដោយសេរីពុំមានប្រើអំពើហិង្សានិងគ្មានការគំរាមកំហែងណាមួយនោះឡើយបាទលោកនាងប្រិមនៈស្ដាប់ជាទីមេត្រីប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តមួយចំនួនប្រកាសថាពួកគេមិនគាំទ្រនឹងការបង្កើតរដ្ឋាភិបាលថ្មីរបស់លោកហ៊ុនសែននោះទេ
ពលរដ្ឋលើកឡើងថារបបថ្មីនេះគឺកើតចេញពីការបោះឆ្នោតคล้ายๆដែលរៀបចំឡើងដោយរបបលោកហ៊ុនសែនដោយពុំមានវត្តមានគណៈបកប្រឆាំងដ៏ធំជាងគេចូលរួមប្រកួតប្រជែងនោះទេហើយមិនឆ្លោះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ពលរដ្ឋនោះឡើយដូច្នេះរដ្ឋាភិបាលបែបនេះអាចដឹកនាំប្រទេសទៅជារបបផ្ដាច់ការដែលនឹងមានការគាបសង្កត់និងបំបិទសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋកាន់តែខ្លាំងជាងសពថ្ងៃនេះទៅទៀតប្រជាពលរដ្ឋដែលមិនពេញចិត្តការបោះឆ្នោតកន្លងមកនេះលើកឡើងថាពួកគាត់មិនចង់បានរបបផ្ដាច់ការនោះទេព្រោះរបបនេះធ្វើឲ្យជីវភាពរបស់ពលរដ្ឋកាន់តែក្រីក្រទៅក្រីក្រទៅហើយអ្នកដែលធូរធារមានតែពួកអ្នកមានលុយមានអំណាចមួយចំនួនតូចតែប៉ុណ្ណោះដែលជាក្រុមបកពួករបស់មេដឹកនាំផ្ដាច់ការបច្ចុប្បន្ននេះតែប៉ុណ្ណោះប្រជាពលរដ្ឋនៅខេត្តកំពង់ចាមមិនហ៊ានបញ្ចេញឈ្មោះម្នាក់ឲ្យដឹងនៅថ្ងៃទី12សីហាថាបើទោះបីជាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសលទ្ធផលឆ្នោតបឋមហើយក៏ដោយក្តីក៏សមាជិកក្នុងគ្រួសាររបស់ពួកគេមិនគាំទ្រឲ្យលោកហ៊ុនសែនបង្កើតរដ្ឋាភិបាលថ្មីដឹកនាំប្រទេសបន្តទៅទៀតឡើយដោយសារតែការបោះឆ្នោតនេះធ្វើឡើងមិនបានត្រឹមត្រូវនិងមិនមានយុត្តិធម៌នោះទេពលរដ្ឋរងនេះអះអាងទៀតថាពួកគេនឹងនាំគ្នាតវ៉ាប្រឆាំងបដូរស្លាប់ជាមួយរបបលោកហ៊ុនសែនប្រសិនបើបរោះខ្លាំងខាងប្រៅអំពើហឹង្សារូបនេះនៅតែរឹងតទឹងបង្កើតរដ្ឋាភិបាលថ្មីដោយមិនរៀបចំឲ្យមានការបោះឆ្នោតឡើងវិញដែលមានគណៈបកប្រឆាំងចូលរួមប្រកួតប្រជែងនោះពួកអីចង់បានឲ្យមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅក្នុងប្រទេសកម្ពុជាយើងមកអត់ចង់ឲ្យមានដូចថាដើរហើរទៅណាទៅណីគេតាមគេអីរឹតបិទបាក់នេះបាក់នោះខ្ញុំអត់ចង់អញ្ចឹងចង់ថាឲ្យមានលទ្ធិប្រជាធិបតេយ្យយើងប្រជាពលរដ្ឋគឺមានសិទ្ធិមានអំណាចវាមិនសុក្រិតទៅដោយព្រោះអីវាមានតែបកកម្មាដល់វាបកប្រឆាំងរំលាយគេបាត់ហើយហើយ55កៅអីនោះក៏បាត់ទៀតភូមិឃុំសង្កាត់នោះក៏រំលាយបាត់ទៀតដល់អញ្ចឹងគឺមិនសុក្រិតទៅដោយចំណាយឯពលរដ្ឋម្នាក់ទៀតអះអាងថាការបោះឆ្នោតកាលពីខែកក្កដាកន្លងទៅនេះមិនអាចទទួលយកជាការបាននោះទេព្រោះជាការបោះឆ្នោតคล้ายๆរៀបចំដោយរបបលោកហ៊ុនសែនដើម្បីឲ្យមន្ត្រីគណៈបកប្រជាជនកម្ពុជាបានបន្តអំណាចរបស់ខ្លួនតទៅមុខទៀតតែប៉ុណ្ណោះពលរដ្ឋរងនេះបន្ថែមទៀតថារបបលោកហ៊ុនសែនដឹកនាំប្រទេសជាង30ឆ្នាំមកហើយក៏ប៉ុន្តែគ្រួសាររបស់ពួកគាត់កាន់តែក្រីក្រទៅក្រីក្រទៅហើយរស់នៅគ្មានសិទ្ធិសេរីភាពនោះទេដូច្នេះសមាជិកក្រុមគ្រួសាររបស់ពួកគាត់មិនគាំទ្រឲ្យមានរបបផ្ដាច់ការបែបនេះដឹកនាំប្រទេសរបស់ខ្លួនជាបន្តទៅមុខទៀតនោះទេចង់និយាយថាគ្រប់ខ្មែរយើងធ្វើតាមតាមអំពើចិត្តហាងថារដ្ឋាភិបាលគាត់មានកងកម្លាំងអីចឹងទៅគាត់មកជាប្រជាពលរដ្ឋដើម្បីឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតអ្នកណាមិនទៅអ្នកណាអត់មានលៀមដៃប្រឡាក់អីចឹងទៅសូម្បីជំនាញគ្នាចាប់ដាក់គុកដាក់អីចឹងណាបងចង់និយាយថាគ្រប់ខ្មែរយើងធ្វើតាមតែអំពើចិត្តរបស់គាត់រដ្ឋាភិបាលថ្មីចង់និយាយថានយោបាយរដ្ឋមន្ត្រីនៅស្រុកគេគ្រប់គ្នាគេមកណាត់ដូរមកណាត់ចឹងអានេះបានហៅប្រទេសសេរីសូម្បីតែនៅប្រទេសវៀតណាមនៅតែគេដូរយោបាយត្រៃគេលោណាត់ចឹងបើណាត់គេដូរទៅមកណាត់អាហ្នឹងបានគេធ្វើចឹងបានវាអត់ពុកលួយដល់ពេលយើងធ្វើចឹងពុកលួយបាក់ពួកតែបងប្អូនអ្នកធំអ្នកខ្សែបាក់ពួកហ្នឹងហើយបានរស់ស៊ីបានដោយតែខ្ញុំនៅរ៉ាម៉ូតូនោះបានមួយថ្ងៃស៊ីមួយថ្ងៃគ្រប់ផងឆ្លើយតបនឹងបញ្ហានេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកបុរដ្ឋដែលប្រួយបារម្ភនេះថាជាក្រុមបកប្រឆាំងមួយចំនួនតូចដែលមិនដឹងខ្យល់អីគឺมันអាចយកជាការបាននោះទេព្រោះមានចំនួនបុរដ្ឋជាច្រើនលើសលប់បានបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាដឹកនាំប្រទេសរួចទៅហើយអ្នកនាំពាក្យគណៈបកកម្មនាយរុងនេះអះអាងទៀតថាគណៈបកប្រជាជនកម្ពុជាដឹកនាំប្រទេសដើរនៅលើផ្លូវត្រូវហើយធ្វើឲ្យសង្គមជាតិរីកចម្រើនទៅវិញនោះទេគណៈបកប្រជាជនបញ្ញានិងអនុវត្តនយោបាយកម្មវិធីនយោបាយរបស់គណៈបកប្រជាជនដែលបានប្រកាស
្សាយជូនប្រជាពលរដ្ឋជាម្ចាស់ឆ្នោតមួយហើយមិនឲ្យធ្វើឲ្យម្ចាស់ឆ្នោតនឹងមានការខកបំណងទេបាទអញ្ចឹងសូមបងប្អូនកុំឲ្យមានការប្រយុទ្ធបារម្ភយើងមិនទាន់បានអនុវត្តផងបងប្អូនធ្វើបារម្ភទុកបុណ្យអញ្ចឹងអានឹងវិជាកម្មមិនល្អទេលោកខុនសែនក្រុមបង្កើតរដ្ឋាភិបាលថ្មីដែលកើតចេញពីការបោះឆ្នោតដោយគ្មានគណបកប្រឆាំងដ៏ធំជាងគេចូលរួមប្រកួតនោះនៅដើមខែកញ្ញាឆ្នាំ2018នេះហើយរដ្ឋាភិបាលថ្មីនេះមានគណៈរដ្ឋមន្ត្រីប្រមាណ30នាក់ដែលមានឋានៈចាប់ពីរដ្ឋមន្ត្រីដល់នាយករដ្ឋមន្ត្រីចំណែកឯរដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការនៃក្រសួងនីមួយៗមិនបានរាប់បញ្ចូលដោយការពីមុននោះទេហើយមន្ត្រីទាំងនោះនឹងត្រូវតែងតាំងផ្សេងដាច់ដោយឡែកក្រោយពីការបង្កើតរដ្ឋាភិបាលថ្មីរួចក៏ប៉ុន្តែប្រជាពលរដ្ឋខេត្តកណ្ដាលម្នាក់ទៀតថ្លែងថាពួកគាត់គ្មានសង្ឃឹមថារដ្ឋាភិបាលថ្មីនេះដឹកនាំប្រទេសរីកចម្រើនទៅមុខរួចនោះទេព្រោះអ្នកទាំងនោះជាមន្ត្រីមុខដដែលដដែលហើយកន្លងមកសូម្បីតែផ្លូវនៅមុខផ្ទះរបស់ពួកគាត់ក៏អាញាធិបតេយ្យមិនអើពើជួសជុលឲ្យបានស្រួលផងនោះដែរចុះទ្រាំដល់ការអភិវឌ្ឍផ្សេងៗទៀតដូចជាដំណ័យកសិផលចុះថោកនិងគ្មានទីផ្សារសម្រាប់លក់ជាដើមតើមន្ត្រីទាំងនោះដោះស្រាយជូនពួកគាត់យ៉ាងណាទៅព្រោះមន្ត្រីទាំងនោះបានបោកពួកគាត់ជាច្រើនអាណត្តិមកហើយខណៈដែលជីវភាពរបស់ពួកគាត់នៅតែក្រីក្រដដែលតាដឹកនាំរងថ្ងៃនេះគូវាមានសិទ្ធិតិចអីវាប្រែខ្លួនដូចជឿនលឿនទៅវាដូចជាធម្មតាវាមើលទៅដូចវាមានរលូនតទៅមុខទៀតខ្ញុំចង់និយាយថាចង់ឲ្យប្រទេសខ្មែរហ្នឹងវាជឿនលឿនដំណើរការរដ្ឋាភិបាលមួយចង់និយាយថាឲ្យខ្មែរយើងហ្នឹងវាមានអ្នកប្រុសស្មើទៀតចង់និយាយថាវាអត់មានរដ្ឋាភិបាលណាមើលការខុសត្រូវប្រទេសខ្មែរទេហើយប្រទេសខ្មែរយើងហ្នឹងអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះរោបាយញ៉ាំមិនបានអញ្ចឹងលោកគ្រូឲ្យចង់ឲ្យធ្វើមកប្រទេសខ្មែរយើងហ្នឹងវាស្មើហើយណាមួយប្រទេសខ្មែរយើងនេះវាអត់មានការងារធ្វើច្រើនទៅប្រទេសគេច្រើនណាគ្រូអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងទំនាក់ទំនងអន្តរជាតិអះអាងថាកម្ពុជាមិនអាចអភិវឌ្ឍដោយគ្មានជំនួយនិងកម្ចីពីបរទេសបាននោះឡើយលោកអែមសវណ្ណារាមានប្រសាសន៍ថាបើសិនជារបបលោកហ៊ុនសែនមិនកែប្រែស្ថានភាពនិងវិលត្រឡប់មកគោរពគោលការណ៍ប្រជាធិបតេយ្យឡើងវិញនោះទេនោះប្រទេសកម្ពុជានឹងក្លាយទៅជាប្រទេសឯកោនិងហុំព័ទ្ធសេដ្ឋកិច្ចពីសហគមន៍អន្តរជាតិមិនខុសពីប្រទេសផ្ដាច់ការមួយចំនួនដែលសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មនោះឡើយយើងខ្ញុំបញ្ចាំងបច្ចុប្បន្នភាពគឺកម្ពុជាខ្វះថវិកាក្នុងការដំណើរការរដ្ឋាភិបាលប្រចាំឆ្នាំក្នុង1000លានដុល្លារហើយដំណើរការនេះបានដោយសារតែមានប្រាក់កម្ចីពីក្រមបណ្ដាប្រទេសក្រមពីគូយបល់ហៅ CG តាមសមត្ថកិច្ចក្រមព្រៀងទៅក្នុងប៉ារីសតែបន្តខ្ចីឲ្យបណ្ដាប្រទេសទាំងអស់នោះគឺជាឯកជនទីសហគមន៍អឺរ៉ុបហើយនិងសហរដ្ឋអាមេរិកជប៉ុនជាដើមក៏មិនថាប្រសិនបើគេបិទទីផ្សាររបស់អាមេរិកឬក៏អឺរ៉ុបគឺកម្ពុជាអាចខ្វះច្រើនជាង1000លានដុល្លារបាទកត្រឹមថ្ងៃទី9សីហាទើបតែមានរដ្ឋាភិបាលចំនួន6ប្រទេសដែលប្រកាន់របបកុម្មុយនីសឬមេដឹកនាំបច្ចុប្បន្នមានចរិតបែបផ្ដាច់ការនិយមបានប្រកាសគាំទ្រការបោះឆ្នោតថ្ងៃទី29កក្កដារួមមានប្រទេសរុស្ស៊ីចិនវៀតណាមឡាវហ្វីលីពីននិងថៃជាដើមស្របពេលដែលប្រទេសប្រជាធិបតេយ្យដែលមានសេដ្ឋកិច្ចរឹងមាំដូចជាសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបអូស្ត្រាលីជាដើមកំពុងពិចារណាវិធានការឆ្លើយតបអាចជាការដាក់ទណ្ឌកម្មឬបន្ថែមទណ្ឌកម្មលើរបបក្រុងភ្នំពេញដោយសារតែប្រទេសទាំងនោះចាត់ទុកថារបបក្រុងភ្នំពេញបានរៀបចំការបោះឆ្នោតដែលមិនមានលក្ខណៈសេរីមិនត្រឹមត្រូវនិងមិនយុត្តិធម៌នោះឡើយបាទលោកអ្នកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីព័ត៌មានដាច់ដឡៃមួយទៀតសញ្ញាតអ្នកជាប់ឃុំ
ព្រោះករណីវិវាទដីធ្លីនៅខេត្តប្រសេះអនុស្នើទៅតុលាការកំពូលឲ្យពន្យារនីតិវិធីដើម្បីបើកសវនាការលើបណ្ដឹងសុំនៅក្រៅឃុំសំណើនេះធ្វើឡើងគណៈប្រជាសហគមន៍អូខ្សាច់កំពុងជាប់ឃុំនៅពន្ធនាគារអស់រយៈពេលជាង3ខែមកហើយព្រោះក្រុមឈ្មួញមានលុយនិងមានអំណាចប្តឹងពលរដ្ឋទៅតុលាការបាទសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍មួយទៀតរបស់លោកសេកបណ្ឌិតជុំវិញព័ត៌មាននេះកូនប្រុសរបស់សកម្មជនដីធ្លីម្នាក់ដែលម្ដាយខ្លួនកំពុងជាប់ឃុំនៅពន្ធនាគារលោកហ៊ីបូរ៉ាឲ្យដឹងថាពេលនេះម្ដាយរបស់ខ្លួនមានបញ្ហាសុខភាពដោយសារមានជំងឺបេះដូងរហូតមានថ្ងៃខ្លះត្រូវបញ្ជូនចេញមកព្យាបាលនៅក្រៅពន្ធនាគារថែមទៀតផងលោកហ៊ីបូរ៉ាស្នើទៅតុលាការកំពូលគួរតែពន្យារនីតិវិធីបើកសវនាការដើម្បីផ្ដល់យុត្តិធម៌ដល់ម្ដាយរបស់លោកនិងប្រជាពលរដ្ឋផ្សេងទៀតឲ្យបាននៅក្រៅឃុំបណ្ដោះអាសន្នបានខ្ញុំជាស្គួយបរំខ្លាំងដែរព្រោះគាត់មានជំងឺអញ្ចឹងហើយទឹកស្បាត់លើកឈាមផងហើយស្បាត់ទៅដែរព្រោះផងឯផងអញ្ចឹងបងហើយអង្គការសង្គមស៊ីវិលដែលតាមដានលើសំណុំរឿងនេះនិយាយថាករណីនេះជាការខុបខិតរំលោភដីធ្លីរបស់ប្រជាពលរដ្ឋជាប្រព័ន្ធដូច្នេះបើគ្មានការអន្តរាគមន៍ពីមេដឹកនាំរបបក្រុងភ្នំពេញនោះទេពលរដ្ឋមិនងាយនឹងទទួលបានយុត្តិធម៌ពីតុលាការនោះឡើយកាលពីខែកក្កដាមេធាវីការពារក្តីប្រជាពលរដ្ឋទាំង4រូបដែលកំពុងជាប់ឃុំបានដាក់ពាក្យប្តឹងទៅតុលាការកំពូលដោយស្នើសុំឲ្យកូនក្តីរបស់ខ្លួនអាចនៅក្រៅឃុំបណ្ដោះអាសន្នមេធាវីម្នាក់ដែលការពារក្តីឲ្យប្រជាពលរដ្ឋសហគមន៍អូខ្សាច់លោកកៅប៊ុនធឿនឲ្យដឹងថាលោកនឹងទៅតុលាការកំពូលនៅថ្ងៃទី13សីហាដើម្បីសាកសួរពីដំណើរការរឿងក្តីនេះលោកមេធាវីរូបនេះរំពឹងថាតុលាការនឹងអនុញ្ញាតឲ្យកូនក្តីរបស់លោកអាចនៅក្រៅឃុំបណ្ដោះអាសន្នព្រោះកូនក្តីរបស់លោកមានលក្ខណៈគ្រប់គ្រាន់អាចឲ្យនៅក្រៅឃុំបានសាលាតពកសាលាតនេះគេបានបញ្ជូនឯកសារទៅសាលាការទៅសាលាការអង្គហើយអញ្ចឹងខ្ញុំមិនបានបានដំណឹងពីសាលាការអង្គកំណត់ពីការបាក់ឆ័យ15តាមដំណាការឡើយទេទៅសាលាការអង្គដើម្បីតាមដានសំណុំឯកសារហ្នឹងកាលពីដើមខែឧសភាមេបញ្ជាការកងរាជអាវុធហត្ថខេត្តព្រះសីហនុលោកហេងប៊ុនទីបានបញ្ជាឲ្យកងកម្លាំងចុះចាប់ប្រជាពលរដ្ឋទាំងនោះខណៈដែលពួកគេកំពុងត្រួសត្រាយសម្បត្តិស្មៅនិងកាប់ព្រៃនៅលើដីដែលមានចំនួននោះក្រោយមកតុលាការខេត្តព្រះសីហនុបានចោទប្រកាន់ប្រជាពលរដ្ឋពីបទប្រើហិង្សាលើអ្នកកាន់កាប់អចលនវត្ថុដោយសុចរិតតាមដើមបណ្ដឹងឈ្មោះតាត់តាន់មានងារជាអុកញ៉ានិងឈ្មោះរកស៊ីដីម្នាក់ទៀតឈ្មោះលុញវណ្ណៈគិតមកទល់នឹងពេលនេះតុលាការខេត្តព្រះសីហនុមិនទាន់បើកសវនាការជំនុំជម្រះលើសំណុំរឿងនេះនៅឡើយទេករណីចំនួនដីធ្លីនៅសហគមន៍អូខ្សាច់ភូមិ4ឃុំអូត្រេសស្រុកស្ទឹងហាវនេះក្រមប្រជាពលរដ្ឋបានចូលទៅរស់នៅក្នុងតំបន់នេះតាំងពីឆ្នាំ1992ដែលកាលនោះដីតំបន់នោះជាកន្លែងប្រឈមមុខដាក់គ្នារវាងកងទ័ពរដ្ឋកម្ពុជានិងក្រមខ្មែរក្រហមនៅឆ្នាំ2007ទើបមានក្រមឈ្មោះអ្នកមានលុយនិងមានអំណាចចោទប្រកាន់ក្រមប្រជាពលរដ្ឋថាបានចូលទៅរស់នៅលើដីកម្មសិទ្ធិរបស់ពួកគេដោយសម្ដែងថាពួកគេមានប្លង់កម្មសិទ្ធិអ្នកសម្របសម្រួលសមាគមអាត6ប្រចាំខេត្តព្រះសីហនុលោកស្រីជាតិសុធារីនិយាយថាប្អាយលើការរស់នៅរបស់ប្រជាពលរដ្ឋលើដីមានចំនួនហើយថែមទាំងមានអាជ្ញាធរមូលដ្ឋានចេញលិខិតបញ្ជាក់ថែមទៀតផងនោះដូច្នេះពួកគាត់មានសិទ្ធិគ្រប់គ្រាន់ក្នុងការធ្វើជាម្ចាស់នៅលើដីធ្លីមានចំនួននោះខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington បានលោកនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីក្រៅពីការស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈ Facebook និង YouTubeលោកនាងកញ្ញាក៏អាចស្ដាប់វិទ្យុអាស៊ីសេរីតាមរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះព
េលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13740 kHz ស្មើនឹងកម្ពស់22ម៉ែត្រនិង15275 kHz ស្មើនឹងកម្ពស់20ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9700 kHz ស្មើនឹងកម្ពស់31ម៉ែត្រនិង12140 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ Visual Asia សេរីដែលរៀបចំជូនដោយខ្ញុំបាទមានរិទ្ធពីរដ្ឋធានី Washington បាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍និងសេចក្តីរាយការណ៍ពិស្ដារផ្សេងទៀតនៃការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទលោកអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍និងសេចក្តីរាយការណ៍ពិស្ដារផ្ដោតអំពីបទសម្ភាសន៍ជាមួយតំណាងរាស្ត្រអូស្ត្រាលីដើមកំណើតខ្មែរលោកហុងលីមជុំវិញករណីយុទ្ធនាការជំរុញឲ្យរដ្ឋាភិបាលអូស្ត្រាលីដាក់ទណ្ឌកម្មតាមគោលដៅប្រឆាំងរបបក្រុងភ្នំពេញសង្គមស៊ីវិលស្នើឲ្យមានការការពារសវត្ថិភាពអតីតយុទ្ធជនពីការម្នាក់ដែលកំពុងភៀសខ្លួនកិច្ចពីការតាមយឺយីរបស់អ្នកមានអំណាចជាន់ខ្ពស់ពាក់ព័ន្ធនឹងសំណុំរឿងវិវាទដីធ្លីនៅខេត្តកំពតហើយនៅចុងការផ្សាយលោកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់បាទសូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រីបទសំភារបានលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីតកតងនឹងការស្វែងរកកិច្ចអន្តរាគមន៍ពីក្រមប្រទេសនិយមប្រជាធិបតេយ្យក្នុងនោះមានប្រទេសអូស្ត្រាលីជាដើមនោះឲ្យជួយស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញនេះលោកហុងលីមតំណាងរាស្ត្រអូស្ត្រាលីដើមកំណើតខ្មែរប្រចាំរដ្ឋវិចតូរីាបានឲ្យដឹងថាមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលអូស្ត្រាលីបានគាំទ្រយ៉ាងពេញទំហឹងចំពោះការអំពាវនាវឲ្យប្រទេសអូស្ត្រាលីដាក់ទណ្ឌកម្មលើក្រុមមេដឹកនាំរបបក្រុងភ្នំពេញនេះបាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសន៍រវាងលោកជុនច័ន្ទបុត្រនិងលោកហុងលីមជុំវិញបញ្ហានេះដូចតទៅខ្ញុំបាទសូមជម្រាបសួរលោកហុងលីមបាទបាទជម្រាបសួរបាទយើងឃើញថាពេលនេះពេលដែលអ្នកដែលទៅចូលរួមក្នុងពិធីជាមួយនឹងលោកហុងលីមនឹងមានកញ្ញាកឹមមនោវិទ្យាជាដើមនឹងបានអំពាវនាវសូមឲ្យប្រទេសអូស្ត្រាលីរដ្ឋាភិបាលរបស់អូស្ត្រាលីនឹងដាក់ទណ្ឌកម្មទៅរដ្ឋាភិបាលក្រុងភ្នំពេញឯជាដើមតើលោកដែលឥឡូវនេះនៅខាងគណៈបកប្រឆាំងដែលនេះលោកទទួលអាចមានសង្ឃឹមប៉ុណ្ណាដែរទេថារដ្ឋាភិបាលប្រទេសអូស្ត្រាលីនឹងចាប់ផ្ដើមឈានមួយជំហានដើម្បីហ៊ានប្រកាសជាសាធារណៈដាក់ទណ្ឌកម្មដល់របបក្រុងភ្នំពេញនឹងដូចដែលប្រទេសប្រជាធិបតេយ្យដទៃទៀតនៅអីសហរដ្ឋអាមេរិកនៅអីអឺរ៉ុបឯជាដើមបាទបាទខ្ញុំអញ្ញាខ្ញុំសូមបញ្ជាក់រហូតមកនេះគឺនាងខ្ញុំមនុស្សជានឹងបានមកជួបនឹងជាមួយនឹងប្រធានរដ្ឋាភិបាលក្នុងរដ្ឋរបស់ខ្ញុំលោកជាច្បាយជានាយច្បាយអញ្ចឹងគឺបានពិភាក្សាបញ្យលសាកសួរដឹកនាំប្រធានហ្នឹងហើយជួបជាមួយនឹងក្រុមសមាជិកសភានៅរដ្ឋបន្ទរយាហើយគឺប្រហែលថ្ងៃចុងក្រោយនេះគឺពីថ្ងៃចុងក្រោយនេះគាត់បានជួបជាមួយនឹងរដ្ឋមន្ត្រីទី1សមោនៅរដ្ឋ New South Wales ដែលជារដ្ឋធំជាងគេទាំងអស់នៅប្រទេសអូស្ត្រាលីហ្នឹងហើយបានធ្វើសេចក្តីថ្លែងការណ៍សារព័ត៌មានគឺថាសន្និសីទសារព័ត៌មានរួមគ្នាជាមួយនឹងកញ្ញាមនោវិជ្ជានឹងបានគេថាគេឲ្យកិត្តិយសដល់ប៉ុណ្ណឹងហើយបានសាកទីភ្នាក់ងារព័ត៌មានផ្សេងៗនៅក្នុងរដ្ឋហ្នឹងហើយ
ប្រចាំទីអូស្ត្រីទាំងមូលនេះគេបានសាកសួរទាំងអស់ពលរដ្ឋទាំងហើយកញ្ញាក៏កញ្ញាមនុស្សជាក៏បាននិយាយបញ្ជាក់ចំណុចខ្លាំងថាអូស្ត្រាលីហ្នឹងគេត្រូវធ្វើការតម្រង់ជួរតាមសហរដ្ឋអាមេរិកសូមឲ្យធ្វើបានដូចនៅសហរដ្ឋអាមេរិកដែលគឺថាបង្កក់ទ្រព្យសម្បត្តិរបស់មនុស្សដែលមកនៅអូស្ត្រាលីនេះឬក៏ពួកដែលកាន់អំណាចនៅខ្មែរហ្នឹងខ្មែរទៅវិញបាទអលនគឺថាទីភ្នាក់ងារព័ត៌មានទាំងអស់នៅប្រទេសអូស្ត្រាលីនេះគឺក៏បានចាប់អារម្មណ៍យកចំណុចនឹងហើយហើយដូច្នេះមានទីភ្នាក់ងារព័ត៌មានបានទៅសាកសួរលោករដ្ឋមន្ត្រីលោកសេដ្ឋមន្ត្រីក្រសួងការបរទេសគឺលោកជូលីអ្នកស្រីជូលីប៊ីឈប់ហ្នឹងគឺពីរឿងហ្នឹងរួចមកហើយហើយលោកសេក៏បានបញ្ចេញនូវសេចក្តីសោកស្ដាយនៃការបោះឆ្នោតដល់ប្រទេសចក្រភពបោះឆ្នោតលំដាប់បាយលោកបាយលោបោះឆ្នោតដែលគេហៅថាក៏ប្រកបផ្លែងលេងសោកតម្នាក់ឯងនៅក្នុងប្រទេសខ្មែរហ្នឹងហើយគាត់ថាមានការបារម្ភខ្លាំងណាស់ហើយគាត់ក៏បានចាក់អរំពីទងថាសហរដ្ឋអាមេរិកបានធ្វើអីផ្សេងៗហ្នឹងដូច្នេះនៅថ្ងៃទី15ហ្នឹងគឺពេលដែលយើងខ្ញុំក្នុងបាទហ្នឹងហើយនឹងកញ្ញាលោកជានឹងជួបខ្វះផ្ទាល់ជាផ្លូវការហ្នឹងយើងខ្ញុំនឹងទទួលសូមឲ្យអូស្ត្រាលីគឺជាប្រកាន់ចំហជាផ្លូវការចេញជាសេចក្តីថ្លែងការណ៍ប្រកាន់ចំហគឺថាជួយឲ្យមានកំណត់ទ្រព្យសម្បត្តិហើយនឹងការផ្ដាច់កម្ចីវីសាកម្ចីពួកជនអាពីលនៅមកស្រុកខ្មែរហ្នឹងជន Undertaker ទទួលតាមស្រុកខ្មែរស្រុកខ្មែរនឹងដោយយ៉ាងអយុត្តិធម៌ដែលយ៉ាងក៏ឃើញដល់ខុសច្បាប់របស់ឆ្នោតរបៀបកំណត់កំណែងលេងគឺជាការប្រមាថមើលងាយប្រទេសរបស់ខ្លួនឯងប្រជារាស្ត្ររបស់ខ្លួនឯងក៏ប្រមាថមើលងាយខ្លួនឯងក្រាបចេះតែធ្វើតាមលក្ខណៈគេមិនអាចទទួលបានទេតាមកម្រិតស្តង់ដារអន្តរជាតិហ្នឹងពីព្រោះយើងខ្ញុំនឹងបញ្ជាក់ប្រាប់អូស្ត្រាលីថាបើអូស្ត្រាលីមិនទៅទម្លាក់ខ្លួនថោកពីរហូតដល់កម្រិតរបស់លោកហ៊ុនសែនចង់ឲ្យបានទេបាទដូច្នេះក្នុងនេះនឹងសង្ឃឹមថាសង្គមការប្រទេសអូស្ត្រាលីនឹងប្រកាន់ចំហថ្មីតម្រង់ជួរតាមអារ្យប្រទេសខាងលិចប្រទេសខាងអឺរ៉ុបនិងប្រទេសខាងសហរដ្ឋអាមេរិកនឹងឯងបាទដូច្នេះយើងធ្វើការប្រឹងប្រែងទៅតាមដែលយើងអាចធ្វើទៅបានជាមួយនឹងគ្រប់ស្ថាប័នទាំងអស់ខាងផ្នែកនយោបាយនៅប្រទេសអូស្ត្រាលីនេះហើយការពីទៅជួបលោកស្រីដឹកនាំក្រសួងការបរទេសនឹងលោកជូលីប៊ីឈប់យើងខ្ញុំក៏នឹងទៅជួបរដ្ឋមន្ត្រីសម្ដៅដែរគឺអ្នកស្រី Penny Wong ដែលយើងសង្ឃឹមថាបោះឆ្នោតឆ្នាំក្រោយនឹងបានឡើងកាន់តំណែងគណៈបករបស់ខ្ញុំនឹងបានឡើងកាន់តំណែងពេញយសនៅពេញប្រទេសអូស្ត្រាលីទាំងមូលនឹងបាទបាទអរគុណលោកហុងលីមដែលបានផ្ដល់ព័ត៌មាននេះបាទសំណួរបន្តរបស់ខ្ញុំលោកហុងលីមលោកនឹងទៅជួបជាមួយនឹងអ្នកស្រី Julie Bishop ជាមួយនឹងកញ្ញាកឹមមនុវិជានៅថ្ងៃទី15នេះហើយបើតាមយើងតាមដានព័ត៌មានទៅលោកហុងលីមខ្លួនឯងក៏មានប្រសាសន៍មិនដែរថា mainstream media របស់ប្រទេសអូស្ត្រាលីមានន័យថាបណ្ដាញផ្សព្វផ្សាយព័ត៌មានសំខាន់របស់ប្រទេសអូស្ត្រាលីនឹងគឺថាចាប់ផ្ដើមធ្វើហើយចាប់ផ្ដើមបំផុសអំពីសកម្មភាពពុករលួយរបស់រដ្ឋាភិបាលក្រុងភ្នំពេញរបបលោកហ៊ុនសែនរបស់ញាតិមិត្តកូនក្មួយរបស់លោកអីនឹងអំពើពុករលួយអំពើកាប់សម្លាប់អីគ្រប់សពបាបយ៉ាងការបំផ្លាញប្រជាធិបតេយ្យអីនឹងគឺថាឃើញផ្សាយហើយផ្សាយទៀតគ្រប់សឹងតែគ្រប់បណ្ដាញផ្សព្វផ្សាយសំខាន់ទាំងអស់តើការដែលប្រព័ន្ធផ្សព្វផ្សាយសំខាន់ចាប់ផ្ដើមបញ្ចេញពេញទូរទស្សន៍អូស្ត្រាលីបែបនេះហើយបូកជាមួយនឹងសញ្ញានៃការដែលអនុញ្ញាតឲ្យកូនស្រីរបស់ប្រធានគណៈបកប្រឆាំងដ៏ធំមួយចូលជួបនេះអាចជាសញ្ញាវិជ្ជមានមួយទេលោកហុងលីមមានសង្ឃឹមប៉ុណ្ណាដែរទេក្នុងការជួបនេះខ្ញុំមានសេចក្តីសង្ឃឹមច្រើនបាទព្រោះគឺជាការផ្លាស់ប្តូរចំហយ៉ាងច្រើនព្រោះរហូតមកហ្នឹងលោករដ្ឋមន្ត្រីក្រសួងការបរទេសមិនដែលនិយាយខ្លាំងៗដោយដែលគាត់បាននិយាយសម្ភាសជាមួយនឹងទូរទស្សន៍ SBS ដែលគេបានឃើញពេញពិភពលោកហើយគេសបស្រាយនេះទេបាទដូច្នេះសង្ឃឹមថា
ពាក្យអង់គ្លេសគេថា keep your finger crossed ឬក៏ touch wood ហ្នឹងគឺក្នុងន័យថានៅថ្ងៃ15ហ្នឹងសង្ឃឹមថាលោកស្រីនឹងអាចនឹងមានប្រសាសន៍អីដែលថ្មីថ្មីថែមទៀតជាការដែលលើកទឹកចិត្តនៅគុំនងដែលយើងចង់បានហ្នឹងដែរហើយសង្ឃឹមបំផុតត្រង់ថាលោកស្រីដឹងខ្លួនដែរថាប្រទេសអូស្ត្រាលីហ្នឹងត្រូវតែធម្មតាជាទូទៅជាប្រភេទនេះតែងតែតម្រង់ជួរតាមសហរដ្ឋអាមេរិកក្នុងជំហរនយោបាយការបរទេសយ៉ាងចឹងចឹងបាទដូច្នេះយើងសង្ឃឹមមានសេចក្តីសង្ឃឹមច្រើនបាទតើនៅក្នុងបញ្ជីរបស់លោកហុងលីមនិងកញ្ញាកឹមមនោវិជ្ជាដើម្បីទៅជួបអ្នកស្រីជូលីប៊ីឈប់ហ្នឹងក្រៅតែពីដើរតាមសហរដ្ឋអាមេរិកមានការដាក់ទណ្ឌកម្មបកកទ្រព្យសម្បត្តិមានការមិនអនុញ្ញាតឲ្យចូលប្រទេសអូស្ត្រាលីអីជាដើមហ្នឹងតើនឹងមានស្នើឲ្យមិនទទួលស្គាល់រដ្ឋាភិបាលដែលកើតឡើងក្រោយការបោះឆ្នោតដែលទាំងអស់គ្នាចាត់ទុកថាជាការបោះឆ្នោតខ្លាញ់បន្លំនឹងដែរទេបាទយើងនឹងទៀមទីឲ្យបានយ៉ាងចឹងហើយបាទប៉ុន្តែតាមលក្ខណៈផ្លូវច្បាប់ខាងការទូតឬក៏ខាងអន្តរជាតិអន្តរជាតិហ្នឹងយើងបានដឹងថាគេនៅតែទទួលស្គាល់អត្តភាពគេថា identity របស់ប្រទេសខ្មែរនឹងគេថាប្រទេសដែលថា the existing of Cambodia as a state គេថាគេមិនអាចមិនទទួលស្គាល់ថាអត់មានរដ្ឋកម្ពុជាប្រទេសកម្ពុជាបានទេបាទប៉ុន្តែការដែលគេទទួលស្គាល់ថារដ្ឋថាបានសកច្បាប់ឬមិនសកច្បាប់ហ្នឹងអាហ្នឹងជារឿងមួយផ្សេងទៀតតែយើងហើយដូច្នេះពួនចេះមានការដែលយល់ច្រឡំឬច្បូកច្បល់គ្នាក្នុងការដែលយើងចែកគ្នាជាសាធារណៈរហូតមកហ្នឹងនៅតាមគេថាវិជុឬក៏តាមស្អីតាមតិសាធារណៈផ្សេងៗហ្នឹងគឺយើងតែងតែចលោកច្រឡំអាចនឹងទាំងពីរហ្នឹងការទទួលស្គាល់រដ្ឋាភិបាលឬតែបោះឆ្នោតបានហើយមកហ្នឹងឬក៏នឹងការទទួលស្គាល់ថាមានប្រទេសកម្ពុជាទេពីព្រោះការដែលមានប្រទេសកម្ពុជាទេវាទៅតាក់ទងទៅទាំងកៅអីនៅអង្គការសហជាតិបាទប៉ុន្តែជាការដែលយើងធ្វើសំភារយ៉ាងខ្លាំងក៏ប៉ុន្តែលោកហុងលីមជាបាទសូមកាត់លោកហុងលីមចំណុចនេះមួយបើសិនជាយើងងាកទៅព្រឹត្តិការណ៍សម័យឆ្នាំ1991ពេលនោះឯងអង្គការសហជាតិអាសនៈនៅអង្គការសហជាតិទៅកាន់ក្តាប់ដោយពួកខ្មែរក្រហមក៏ប៉ុន្តែនៅពេលដែលគេចាប់ផ្ដើមបង្កើតក្រមប្រឹក្សាជាតិជាន់ខ្ពស់មាន SNC នេះទៅហើយប្រទេសកម្ពុជាកំពុងតែរៀបចំការបោះឆ្នោតក្រោមការគ្រប់គ្រងរបស់ក្រោមការត្រួតពិនិត្យរបស់អ៊ុនតាក់នៅពេលហ្នឹងធ្វើឲ្យគេមិនដកថាមិនមានកម្ពុជាមិនមានអាសនៈនៅអង្គការសហជីវជាតិទេក៏ប៉ុន្តែនៅពេលដែលអត់ទាន់មានតំណាងណាមួយស្របច្បាប់ត្រឹមត្រូវគេអាចចាត់ទុកឲ្យអាសនៈនឹងនៅទំនេរបានតែលោកហុងលីមយើងមិនប្រើពាក្យថាដកអាសនៈប្រទេសកម្ពុជាចោលចេញអានឹងវាទាមទារការបោះឆ្នោតពីក្រុមប្រឹក្សាសន្តិសុខដែលមានប្រទេសទាំង5ចូលរួមមានទាំងប្រទេសរុស្ស៊ីហើយនិងប្រទេសចិនផងដែរដែលអាចមានសិទ្ធិ veto បានក៏ប៉ុន្តែនេះជាសំណួរបន្ទាប់របស់ខ្ញុំដែរថាតើក្រមអ្នកប្រជាធិបតេយ្យបើស្ថិតក្នុងដំណាក់កាលនឹងបើសិនជាប្រទេសប្រជាធិបតេយ្យធំធំលើពិភពលោកមិនទទួលស្គាល់ការបោះឆ្នោតពួកគាត់អាចនឹងមិនទទួលស្គាល់រដ្ឋាភិបាលក្រោយការបោះឆ្នោតបើអត់ទទួលស្គាល់រដ្ឋាភិបាលក្រោយការបោះឆ្នោតតើក្រមអ្នកប្រជាធិបតេយ្យមានគណៈបកប្រឆាំងមានក្រមសង្គមស៊ីវិលមានប្រជាពលរដ្ឋមួយចំនួនដែលត្រូវគេបំបិតសម្លេងរបស់គាត់អីជាដើមហ្នឹងតើគួរបង្កើតរដ្ឋាភិបាលមួយ
មិនមែនរដ្ឋាភិបាលសមលដើម្បីតាមដានការងាររដ្ឋាភិបាលក្នុងស្រុកទេគឺជារដ្ឋាភិបាលនិរទេសមួយទៅវិញឬមួយយើងហៅភាសាអង់គ្លេសថា exile government ទៅវិញតើគួរបង្កើតរដ្ឋាភិបាលនិរទេសខ្លួនមួយទេដើម្បីទៅ claim ដើម្បីទៅសុំកាន់កាប់អាសនៈនៅអង្គការសហប្រជាជាតិនឹងទៅវិញដើម្បីបង្កើតឲ្យទៅជាបញ្ហាទៅវិញដូចជាសម័យកាលពីមានខ្មែរក្រហមផងដែលកំពុងតែកាន់កាប់ផងស្រាប់តែមានមួយទៀតនៅដែលស្របច្បាប់ជាងមាន SNC ក្រមប្រឹក្សាជាតិជាន់ខ្ពស់ទៅទីបំផុតអង្គការសហប្រជាជាតិសម្រេចទុកអាសនៈនឹងឲ្យនៅទំនេរសិនរហូតដល់មានតំណែងស្របច្បាប់ឯណាមួយតើលោកហុងលីមគិតថាតំណាក់កាលពេលនេះគួរបង្កើតរដ្ឋាភិបាលនិរទេសឯណាមួយដែរទេដើម្បីទៅបង្ហាញមុខនៅអន្តរជាតិប្រជែងជាមួយនឹងរដ្ឋាភិបាលមួយដែលអាចនឹងប្រទេសធំធំមិនទទួលស្គាល់នេះគឺជាយោបល់មួយក្នុងចំណងយោបល់យ៉ាងច្រើនដែលកំពុងតែកើតផុសផុលឡើងក្រោយពីដែលយើងឃើញមានការបោះឆ្នោតយ៉ាងសហប្រជាជាតិគណៈបកអន្តរជាតិដែលឆ្លងក្រាបដណ្ដើមយកទាំងអស់ហើយអួតអាងផ្សេងផ្សេងរហូតមកហ្នឹងព្រោះយើងដឹងមិនឃើញរដ្ឋផលជាក់ស្ដែងថាមានបងប្អូនចំនួនតិចណាស់ដែលចេញមកបោះឆ្នោតហ្នឹងអានេះគឺជារឿងដែលខ្មែរយើងទាំងអស់គ្នានៅឯបរទេសហើយក្នុងស្រុកត្រូវតែពិគ្រោះគ្នាឡើងហើយត្រូវរៀបចំធ្វើយ៉ាងណាជាសម្ពាធព្រោះមិនអន្តរជាតិមិនទទួលស្គាល់រដ្ឋាភិបាលឡប់ឡែរដ្ឋាភិបាលយងរដ្ឋាភិបាលគឺថាបលំបកើនេះគឺថាដែលគ្មានការទទួលគោរពពីខ្មែរទាំងក្នុងស្រុកទាំងក្រៅស្រុកយើងសង្ឃឹមថាសម្ពាធនោះនឹងធ្វើរហូតដល់ថាបើសិនជាមានការជឿរឿនត្រូវតែរៀបចំជារដ្ឋាភិបាលនៅអាកាសប្រទេសហ្នឹងក៏យើងក៏គួរតែរៀបចំធ្វើប៉ុន្តែមិនមែនជាការងាយស្រួលទេព្រោះសមត្ថភាពសមត្ថកិច្ចរបស់រដ្ឋាភិបាលកាលសុំតើមាននរណាជាអ្នកដឹកនាំព្រោះយើងឃើញដូច្នេះខ្ញុំបាទគ្រាន់តែចង់បញ្ជាក់ឡើងវិញចំពោះការលទ្ធភាពនៃការបង្កើតរដ្ឋាភិបាលនិរទេសឬមួយរដ្ឋាភិបាលក្រៅប្រទេសឬ exile government នេះលោកហុងលីមគិតថាអាចជាជំរើសមួយក្នុងជំរើសទាំងឡាយទៀតដែរពេលរយៈពេលនេះបាទបាទខ្ញុំថាស្អីទាំងអស់គឺជាលទ្ធភាពជាលទ្ធផលដែលយើងអាចទៅធ្វើកើតហើយយើងត្រូវតែក្នុងភាពដូចពីអង្គថាក្នុងពេលដែលយើងមានអាសន្ននេះយើងត្រូវតែបោះអីវ៉ាន់ឡើងទៅលើទៅហើយនៅណាដែលវាស្អីដែលនឹងរះចិញ្ចាញឡើងស្រែងឡើងនឹង been time trouble you saw up in the air and now people will shine will shine and we just have to accept the situation គុណនឹងថាគឺជាស្ថានភាពថ្មីដែលយើងត្រូវតែហ៊ានពុះពៀតាមរបៀបរបបមជ្ឈបាយថ្មីថ្មីទាំងអស់ស្អីទាំងអស់ទាំងអស់គឺជាលទ្ធភាពដែលអាចធ្វើកើតយើងត្រូវតែហ៊ានធ្វើបាទបាទអរគុណលោកហុងលីមខ្ញុំបាទក៏សូមជូនពរលោកហុងលីមដើម្បីឲ្យលោកមានកិច្ចជោគជ័យក្នុងការជួបជាមួយនឹងអ្នកស្រីរដ្ឋមន្ត្រីក្រសួងការបរទេសនៅថ្ងៃទី15នេះហើយសង្ឃឹមថានឹងបានដំណឹងល្អពីលោកបាទខ្ញុំបាទសូមជម្រាបលាលោកថាត្រឹមនេះបាទបាទសូមអរគុណដែលសម្ភារខ្ញុំដីរាជការពិស្ដាបាទសង្គមស៊ីវិលស្នើឲ្យមានការចាត់វិធានការការពារសុវត្ថិភាពអតីតយុទ្ធជនពីការម្នាក់ឈ្មោះហេងសឿនរស់នៅភូមិព្រៃពីយឃុំព្រៃប្រៅស្រុកឈូកខេត្តកំពតក្រោយពីមានការចុះផ្សាយថាអតីតយុទ្ធជនពិការរូបនេះបានបំផុសបំផុលឲ្យជនអនាធិបតេយ្យទៅកាប់ទន្ទ្រានដីខុសច្បាប់នៅទីតាំងភូមិព្រៃពីយលោកហេងសឿនថាជនមានអំណាចរំលោភយកដីធ្លីពលរដ្ឋ
នៅភូមិព្រៃពីយបានខឹងសម្បានឹងរូបលោកនិងចង់គំរាមអ្នកភូមិដទៃទៀតឲ្យបោះបង់ចោលដីធ្លីទុកដីឲ្យក្រុមហ៊ុនបានលោកវ៉ែនសមិតរីកាព័ត៌មាននេះពីរដ្ឋធានី Washington អតីតយុទ្ធជនពិការឈ្មោះហេងសឿនដែលអះអាងថាធ្លាប់រងការវាយឲ្យសន្លប់ជាច្រើនដងពីកងកម្លាំងរបស់ឈ្មួញដីឲ្យអាស៊ីសេរីដឹងថាលោកមិនបានភ័យទេដោយសារលោកមិនបានធ្វើខុសច្បាប់លោកបន្តថាឈ្មួញរកស៊ីដីតែងតែប្រើអំពើហិង្សាលើពលរដ្ឋនៅភូមិព្រៃពីយនិងពលរដ្ឋដទៃទៀតដែលតែងតែតវ៉ាទាមទារដីចំនួនមកវិញសារព័ត៌មាន Fresh News ដែលគាំទ្ររបបក្រុងភ្នំពេញកាលពីថ្ងៃទី6សីហាបានចុះផ្សាយបំភ្លឺការពិតថាលោកហេងសឿនត្រូវបានពលរដ្ឋនិងអាជ្ញាធរនៅឃុំត្រពាំងភ្លៀងស្រុកឈូកខេត្តកំពតចាត់ទុកជាមេខ្លោងក្នុងការដឹកនាំក្រុមអនាធិបតេយ្យមកពីស្រុកផ្សេងផ្សេងរួមមានស្រុកទឹកឈូស្រុកដងតុងឃុំវាលរែងនៃស្រុកព្រៃនប់ខេត្តព្រះសីហនុឲ្យទៅចាប់ដីនៅចំណុចភូមិព្រៃពីយដោយអះអាងថាជាដីសម្បទានសង្គមគិច្ចរបស់រដ្ឋដែលបង្កឲ្យមានចំនួនរវាងអ្នកមានដីកាន់កាប់នៅទីនោះនិងអ្នកមកចាប់ដីថ្មីប៉ះពាល់លើដីអ្នកមានម្ចាស់និងបំផុសឲ្យពលរដ្ឋដាក់ពាក្យបណ្ដឹងទៅរដ្ឋបាលសាលាខេត្តកំពតដើម្បីរាយការណ៍បំភ្លឺការពិតជូនលោកអភិបាលខេត្តកំពតលោកហេងសឿនហៅការចុះផ្សាយរបស់ Fresh News ថាជាការបំភ្លឺការពិតអញ្ចឹងពេលដែលខ្ញុំធ្វើទៅគឺថាខ្ញុំធ្វើទៅវារលូនរបស់ប្រជាជនស្របតាមខ្ញុំហើយនៅក្នុងដឹកនាំទទួលនោះក៏គាត់ស្របតាមខ្ញុំអញ្ចឹងវាមិនជាការទៅដើម្បីចាប់កំហុសខ្ញុំព្រោះថាព្រៃញូហ្នឹងស្ដាយគឺថាវាទីលើទីកាយគេអញ្ចឹងទៅគឺវាកំភ្លេសការពិតដើម្បីបំផានភ្នែករាជរដ្ឋាភិបាលអញ្ចឹងករណីដំណោះដីធ្លីរវាងពលរដ្ឋភូមិព្រៃពីយជាប់ពាក់ព័ន្ធនឹងប្តីប្រពន្ធឈ្មោះអាំផូលីននិងហៀងគុនធីជាដំណោះដ៏រ៉ាំរ៉ៃដែលអស់បន្លាយពេលជាច្រើនឆ្នាំមកហើយទោះជាបដូរអភិបាលខេត្តកំពតជាច្រើនអ្នកក៏ដំណោះមិនទាន់បានបញ្ចប់ទៀតពលរដ្ឋរស់នៅភូមិព្រៃពីយអះអាងថាជាញឹកញាប់ក្រុមលោកអាំផូលីនតែងតែប្រើអំពើហិង្សាដុតបំផ្លាញផ្ទះសម្បែងនិងកាប់បំផ្លាញផលដំណាំពលរដ្ឋដោយគ្មានញញើតដៃលោកហេងសឿនធ្លាប់អះអាងថាកាលពីប្រមាណឆ្នាំមុនក្រុមកងកម្លាំងរបស់អ្នកស្រីហៀងគុនធីបានចាប់ចងរូបលោកវាយឲ្យសន្លប់ជាច្រើនដងនៅក្នុងផ្ទះរបស់លោកក្នុងភូមិព្រៃពីយកាលនោះអ្នកភូមិឲ្យដឹងថាប្តីប្រពន្ធពីរនាក់នេះបានប្រើងារជាទីប្រឹក្សាប្រធានរដ្ឋសភាលោកហេងសំរិនដើម្បីសម្លុតវាយធ្វើបាបអ្នកភូមិបង្ខំឲ្យចាក់ចែងពីលំនៅឋានដើម្បីយកដីទៅជួលឲ្យក្រុមហ៊ុនជប៉ុនដាំដំណាំអាមេរិកកាលពីថ្ងៃទី26ខែមេសាឆ្នាំ2018ប្រជាពលរដ្ឋភូមិព្រៃពីយម្នាក់គឺលោកស្រីរីស្រីប្រាប់អាស៊ីសេរីទាំងសម្លេងខ្សឹបខ្សួលថាក្រុមបកពួករបស់លោកអាំផូលីននិងអ្នកស្រីហៀងគុនធីចំនួនជាង20នាក់បាននាំគ្នាទៅកាប់បំផ្លាញផលដំណាំរបស់គាត់ដែលរួមមានស្វាយខ្នុរនិងចេកអស់ជាច្រើនដើមព្រមទាំងវាយបំផ្លាញលដុតធ្យូងដែលគាត់ប្រើសម្រាប់ប្រកបរបរចិញ្ចឹមជីវិតថែមទៀតផងពលរដ្ឋដដែលបន្តថាក្រុមជនបង្កក៏បានដុតបំផ្លាញផ្ទះស្បូវរបស់គាត់មួយខ្នងទៀតដែលធ្វើឲ្យគាត់ត្រូវបាត់បង់ទីលំនៅនិងកំពុងព្រួយបារម្ភពីការខ្វះខាតស្បៀងអាហារទៅថ្ងៃមុខតែយកគាត់ទីពូនខ្ញុំណាវាស្លៀនទៀនចង់បានទេហ្មងខ្ញុំពិបាកដល់អស់ថ្ងៃនេះទេតនេះដល់ចាស់ចូលតាមមុនចាស់តាស្អីទៅរូបដល់តៅតែលោកចាស់បងវាដុតចោលទៅកាត់ដងចោលវាដាក់ស្វាយចោលមកចោលវៃរោចូលខ្ញុំបានហូបប្រជាជននោះនេះវាតលៀនណាពូជួយចាក់ស្អីហងកាលពីថ្ងៃទី27មេសាកន្លងទៅ
ខុទ្ទកាល័យប្រធានរដ្ឋសភាកម្ពុជាលោកហេងសំរិនបានចេញសេចក្តីប្រកាសភ្លាមៗដោយបានបញ្ជាក់ថាខុទ្ទកាល័យសូមប្រកាសថ្កល់ទោសនិងបដិសេធចំពោះសកម្មភាពរបស់ឈ្មោះអាំផូលីននិងឈ្មោះហៀងកុនធីដែលបានយកឈ្មោះថ្នាក់ដឹកនាំទៅប្រើប្រាស់ក្នុងក្របទង្វើទុច្ចរិតទាំងឡាយដែលនាំឲ្យប៉ះពាល់កិត្តិយសថ្នាក់ដឹកនាំនិងសូមបំពាវនាវដល់អាជ្ញាធរមានសមត្ថកិច្ចមេត្តាចាត់វិធានការតាមផ្លូវច្បាប់ជាធរមានឲ្យបានតឹងរ៉ឹងបំផុតមួយថ្ងៃបន្ទាប់គឺថ្ងៃទី28មេសាប្តីប្រពន្ធឈ្មោះអាំផូលីននិងហៀងកុនធីបានតបលិខិតទៅខុទ្ទកាល័យលោកហេងចម្រិនវិញដោយបដិសេធថាមិនបានយកងារជាទីប្រឹក្សាទៅគម្រាមកំហែងឬធ្វើអំពើទុច្ចរិតណាមួយទេអ្នកភូមិព្រៃពីយថាចាប់ពីពេលនោះមកអ្នកភូមិលែងសូវរងការគម្រាមកំហែងឬវាយធ្វើបាបហើយបាននាំគ្នាហ៊ានទៅរស់នៅលើដីក្នុងភូមិព្រៃពីយជាបណ្ដាបណ្ដាវិញចំណែកយុទ្ធជនពីការជើងម្ខាងលោកហេងសឿនឲ្យអាស៊ីសេរីដឹងថាក្រោយពីអភិបាលខេត្តកំពតថ្មីលោកជាវតាយបានចូលកាន់តំណែងបន្តពីអភិបាលខេត្តកំពតចាស់លោកច័ន្ទចេស្ដាដែលកាន់តំណែងជាអភិបាលខេត្តមិនទាន់បានមួយឆ្នាំផងលោកជាវតាយបានបញ្ជាឲ្យមានការស៊ើបអង្កេតចំនួនដីធ្លីនេះនិងបានស្ដីបន្ទោសឲ្យមន្ត្រីវាស់វែងដីធ្លីដែលវាស់ដីឲ្យពលរដ្ឋរួចហើយនៅមិនព្រមចេញប្លង់កម្មសិទ្ធិឲ្យលោកហេងសឿនឲ្យដឹងថាអភិបាលខេត្តកំពតលោកជាវតាយបានបញ្ជាឲ្យមានការស៊ើបអង្កេតជាសម្ងាត់ឡើងវិញហើយបានប្រកាសធានាប្រាប់ពលរដ្ឋសូមកុំឲ្យមានការភ័យខ្លាចព្រួយបារម្ភនិងលើកទឹកចិត្តឲ្យពលរដ្ឋចូលទៅរស់នៅលើដីកម្មសិទ្ធិវិញមន្ត្រីកម្មវិធីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាតហុកលោកប៉ែនប៊ុនណាកាលពីថ្ងៃទី6សីហាបានចេញសេចក្តីប្រកាសជាសាធារណៈភ្លាមៗមានចំណងជើងថាទារុណកម្មឃោឃៅលើយុទ្ធជនពីការជើងហេងសឿននៅក្នុងដីសម្បត្តិសង្គមគិច្ចភូមិព្រៃពីយឃុំត្រពាំងភ្លៀងស្រុកឈូកខេត្តកំពតសេចក្តីប្រកាសជាសាធារណៈនេះធ្វើឡើងក្រោយពីប្រព័ន្ធឃោសនា Fresh News ចុះផ្សាយថាលោកហេងសឿនជាមេដឹកនាំញុះញង់ជនអនាធិបតេយ្យឲ្យចាប់ដីផ្ដេសផ្ដាសនៅភូមិព្រៃពីយក្នុងសេចក្តីប្រកាសនោះលោកប៉ែនប៊ុនណាសរសេរថាយុទ្ធជនហេងសឿនបានធ្វើពលកម្មដើម្បីការពារប្រទេសជាតិបណ្ដាលឲ្យពីការជើងស្ដាំក្រោមជង្គង់ដោយសារជន់មីននៅសមរភូមិប៉ៃលិនកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ1989បើទោះបីជាធ្លាក់ខ្លួនពីការជើងមួយចំហៀងក៏ដោយយុទ្ធជនហេងសឿនកំពុងបម្រើការងារនៅអង្គភាពយុទ្ធជនពីការខេត្តកំពតយុទ្ធជនពីការជើងលោកហេងសឿនមានអាយុ49ឆ្នាំមានភរិយាកូន3នាក់និងចៅប្រុសម្នាក់កំពុងភៀសខ្លួនដោយសារទំនាស់ដីសម្បត្តិសង្គមគិច្ចរវាងពលរដ្ឋក្រីក្រ101គ្រួសារជាមួយលោកអាំផូលីននិងអ្នកស្រីហៀងកុនធីនៅក្នុងភូមិព្រៃពីយឃុំត្រពាំងភ្លៀងស្រុកឈូកខេត្តកំពតយុទ្ធជនពីការលោកហេងសឿនរួមជាមួយពលរដ្ឋក្រីក្រ100គ្រួសារដែលអាជ្ញាធរមូលដ្ឋានចាត់ថ្នាក់ជាគ្រួសារគ្មានដីបានខិតខំស្នើសុំដីសម្បត្តិសង្គមគិច្ចតាំងពីឆ្នាំ2009ហើយនៅឆ្នាំ2011គម្រោងសុំដីសម្បត្តិសង្គមគិច្ចក៏ទទួលបានការយល់ព្រមពីរាជរដ្ឋាភិបាលហើយក៏មានការបែងចែកជាផ្លូវការនៅថ្ងៃទី24ខែតុលាឆ្នាំ2011ដែលមានវត្តមានអភិបាលខេត្តរងលោកជឹងផល្លាអភិបាលស្រុកឈូកលោកខឹមហោមប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីខេត្តកំពតវិស្វករប៉ាងពុនរតពេលនោះព្រមគ្នាបញ្ជាក់ថាដីដែលបែងចែកសម្បត្តិសង្គមគិច្ចมันអាចលក់ទិញបានទេក្នុងរយៈពេល5ឆ្នាំធ្វើឲ្យពលរដ្ឋ
យល់ដឹងច្បាស់ណាស់ចំពោះលក្ខខណ្ឌសម្បទានសង្គមគិច្ចការទទួលដីសម្បទានសង្គមគិច្ចដែលក្នុងមួយគ្រួសារទទួលបានដីលំនៅឋានទំហំ50ម៉ែត្រគុណនឹង30ម៉ែត្រដីកសិកម្មទំហំ62ម៉ែត្រគុណនឹង260ម៉ែត្ររួមទាំងដីបំរុងទុកជាង100ហិកតាដីវត្ត7ហិកតាសាលារៀន9ហិកតារដ្ឋបាលពេទ្យ3ហិកតាផ្សារ3ហិកតានិងតំបន់ទឹកស្អាត5ហិកតាអាស៊ីសេរីមិនអាចរកប្រភពសំការឆ្លើយតបពីប្តីប្រពន្ធឈ្មោះដីលោកអាំផូលីននិងអ្នកស្រីហៀងកុនធីបានទេនៅថ្ងៃទី9សីហាប៉ុន្តែលោកអាំផូលីនធ្លាប់ប្រាប់អាស៊ីសេរីកាលពីថ្ងៃទី16ឧសភាឆ្នាំ2017ថាលោកមិនដែលបានគម្រាមកំហែងឬធ្វើបាបពលរដ្ឋទេគឺមេខ្លោងនៃក្រមជនអនាធិបតេយ្យបានមូលបង្កាច់កិត្តិយសលោករឿងនេះគឺជារឿងលៀបពណ៌តាមបីមូលបង្កាច់ធ្វើឲ្យខូចកិត្តិយសរបស់ខ្ញុំខ្ញុំសុំនិយាយអញ្ចឹងហើយរឿងនេះមិនមែនតែការដៅឯងការយូរឯងទីទួលមេខ្លោងគេគេនៅតែជួលទិញក្បាលទៅរហូតអញ្ចឹងខ្ញុំហ៊ាននិយាយថាក្រមនេះគឺក្រមអនាធិបតេយ្យមន្ត្រីកម្មវិធីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត60លោកប៉ែនប៊ុនណាប្រាប់អាស៊ីសេរីនៅថ្ងៃទី9សីហាថាសមាគមសិទ្ធិមនុស្សអាត60ពិតជាបានរកឃើញថាមានករណីឈ្មោះដីរំលោភបំពានដីសម្បទានសង្គមគិច្ចដែលរដ្ឋាភិបាលចែកជូនជនពិការនិងពលរដ្ឋក្រីក្រនៅក្នុងភូមិព្រៃពីយពិតមែនលោកប៉ែនប៊ុនណាថាក្នុងច្បាប់ស្ដីពីការផ្ដល់ដីសង្គមគិច្ចម្ចាស់ដីមានសិទ្ធិលក់ដីក្នុងរយៈពេលកាន់កាប់បាន5ឆ្នាំប៉ុន្តែអាត60រកឃើញថាដីសម្បទានសង្គមគិច្ចនៅភូមិព្រៃពីយមានការខុបខិតគ្នាលក់តាំងពីពលរដ្ឋទើបកាន់កាប់បានមួយឆ្នាំលោកប៉ែនប៊ុនណាសាទរចំពោះអភិបាលខេត្តកំពតលោកជាវតាយដែលទើបកាន់តំណែងកំពុងរកដំណោះស្រាយជូនពលរដ្ឋអ្វីដែលជាការសម្រេចរបស់អាយ៉ាដាមអភិបាលខេត្តកំពតហ្នឹងគឺជារឿងត្រឹមត្រូវបាទពីគូគាត់រងគ្រោះជួហើយបាទតែខ្លះខ្ញុំទៅតាមឃើញគាត់នៅដេញទៅតាមលបងផ្ទះគេដែលកោតវិបត្តិបងនៃសម្បទានហ្នឹងអញ្ចឹងវាអាចជាសម្រាប់គាត់ណាហើយតែខ្ញុំបាទថ្លែងអំណរគុណដល់អាយ៉ាដាមបាទខេត្តកំពតដែរសូមឲ្យលោកធ្វើរឿងនេះបានសម្រេចជូនប្រជាប្រដ្ឋយើងនៃក្រីក្រទទួលបានសម្បទានគ្រប់កិច្ចការមកហើយដើម្បីឲ្យគាត់ហ្នឹងមានទីសម្រាប់បង្កបង្កើនផលតាមមុខទៀតហើយមានសាលារៀនមានដីវត្តមានអីនៅក្នុងស្រុកដែលគាត់បានចេញជាទោះយ៉ាងណាយុទ្ធជនពីការហេងសឿនបញ្ជាក់ថាមកដល់ពេលនេះរូបលោកនិងអ្នកភូមិមិនខ្លាចការប្តឹងផ្តល់គ្នាទៅតុលាការទេដោយសារលោកមិនបានធ្វើខុសច្បាប់លោកបញ្ញាថានឹងបន្តសកម្មភាពទាមទារដីសម្បទានសង្គមគិច្ចនោះមកវិញបើទោះជាត្រូវតស៊ូយូរឆ្នាំឬត្រូវយកជីវិតជាដើមទុនក៏ដោយខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបានលោកនាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីក្រៅពីការស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈ Facebook និង YouTube លោកនាងកញ្ញាក៏អាចស្ដាប់វិទ្យុអាស៊ីសេរីតាមរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី 13,740 kHz ស្មើនឹងកម្ពស់22ម៉ែត្រ
និង 15,275 kHz ស្មើនឹងកម្ពស់ 20 ម៉ែត្រពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 9,700 kHz ស្មើនឹងកម្ពស់ 31 ម៉ែត្រនិង 12,140 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្របាទសូមអរគុណបាទជាបន្តទៅទៀតនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានបញ្ចប់គណៈបកទទួលបានសម្លេងឆ្នោតតិចមួយចំនួនប្រកាសមិនទទួលស្គាល់លទ្ធផលបោះឆ្នោតបណ្ដោះអាសន្ននោះទេហើយគ្រូនឹងប្តឹងទាមទារឲ្យមានការរៀបចំការបោះឆ្នោតនេះឡើងវិញអ្នកវិភាគយល់ថាការទៀមទារបស់គណៈបាតូចៗនេះគឺជារឿងឥតប្រយោជន៍និងគ្រាន់តែចង់បានប្រជាប្រិយភាពខ្លួនឯងតែប៉ុណ្ណោះបន្ទាប់ពីបានចូលរួមលំអការបោះឆ្នោតដែលគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយរួចហើយកូនស្រីច្បងប្រធានគណៈបាសង្គ្រោះជាតិកញ្ញាកឹមមនោវិជ្ជាអំពាវនាវឲ្យប្រទេសអូស្ត្រាលីដាក់ទណ្ឌកម្មលើក្រុមមេដឹកនាំរបបក្រុងភ្នំពេញដែលបានបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមន្ត្រីជាន់ខ្ពស់គណៈបាសង្គ្រោះជាតិរូបនេះកំពុងមានវត្តមាននៅប្រទេសអូស្ត្រាលីនិងក្រុងជួបជាមួយរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Julie Bishop នៅសប្តាហ៍ក្រោយនេះដែលជាផ្នែកមួយនៃការស្វាស្វែងរកកិច្ចអន្តរាគមន៍ពីសហគមន៍អន្តរជាតិដើម្បីឲ្យជួយស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តមួយចំនួនប្រកាសថាពួកគេមិនគាំទ្រការបង្កើតរដ្ឋាភិបាលថ្មីរបស់លោកហ៊ុនសែននោះទេពលរដ្ឋលើកឡើងថារបបថ្មីនេះកើតចេញពីការបោះឆ្នោតបែបคล้ายๆដែលរៀបចំឡើងដោយរបបលោកហ៊ុនសែនដោយពុំមានវត្តមានគណៈបកប្រឆាំងដ៏ធំជាងគេចូលរួមប្រគល់ប្រជែងនោះឡើយហើយមិនឆ្លោះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ពលរដ្ឋនោះទេដូច្នេះពួកគេអះអាងថារដ្ឋាភិបាលបែបនេះអាចដឹកនាំប្រទេសទៅជារបបបែបផ្ដាច់ការដែលនឹងមានការគៀបសង្កត់និងបំបិតសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋកាន់តែខ្លាំងជាងសពថ្ងៃនេះទៅទៀតសញ្ញាអ្នកជាប់ឃុំព្រោះករណីវិវាទដីធ្លីនៅខេត្តព្រះសីហនុស្នើទៅតុលាការកំពូលឲ្យពន្យារនីតិវិធីដើម្បីបើកសវនាការលើបណ្ដឹងសុំនៅក្រៅឃុំសំណើនេះធ្វើឡើងខណៈដែលប្រជាសហគមន៍អូខ្សាច់កំពុងជាប់ឃុំនៅពន្ធនាគារអស់រយៈពេលជាង3ខែមកហើយព្រោះតែក្រុមឈ្មួញមានលុយនិងអ្នកមានអំណាចប្តឹងពលរដ្ឋទៅតុលាការបានលោកនាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃ Visu Asia សេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីឃ្លានឃ្លាតដោយខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃ Visu Asia សេរីសូមអរគុណនិងសូមជម្រាបលា Chu Azi Sarai sa tam rolok thiet akas klei rư short wave tam kamrat nang kampuh doich to te nih pe prit chap pi mong 5 kanlah dal mong 6 kanlah phsai tam riyak rolok thiet akas klei 13740 kHz smal nang kampuh 22 met nang 15275 kHz smal nang kampuh 20 met pe yop chap pi mong 7 kanlah dal mong 8 kanlah តាមរយៈរលកធាតុអាកាសខ្លី 9700 kHz ស្មើនឹងកម្ពស់ 31 ម៉ែត្រនិង 12140 kHz
ស្មើនឹងកម្ពស់25ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rsa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa cambodia និង YouTube www.youtube.com/rfa khmer video សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា